ហើយស្អីនឹងឯងអ្នកឯងឈួតទេ សំដីឆ្លើយម៉េះម្នាក់ស្រីនេះស្ដោះទឹកមាត់ដាក់មុខខ្ញុំហ៎និយាយរួមទៅឡើងកខិចហ្មងអត់មានម៉ែឲ្យប្រៅទេមែនតើ បងហើយម៉ែម៉ែបដ ாய் ឲ្យបងស្រីថ្ងៃស្ដោះមកដាក់សង្សារអញ្ចឹងហ៎ ថ្ងៃឈួតមែនទៅស្រស់ទឹកមាត់ដាក់គេចឹងថ្ងៃចង់ត្រូវមែនលោកឯងក៏ប្រកាន់ច្រើនម៉េះបងអូនខ្ញុំវាកើតជំងឺឈួតជ្រូក ស្អីគេអូនលោកឯងឈួតជ្រូកមកអត់ដូចមិនសមឈួតជ្រូកសោះណែបើដឹងថាបងអូនខ្លួនឯងខុសអញ្ចឹងណាលោកឯងគួរណាស់សុំទោសខ្ញុំអត់មានប្រើសម្ដីខ្លាំងខ្លាំងដាក់ខ្ញុំអញ្ចឹងណា មែនតើបងប្អូនខ្លួនឯងខុសហើយសំដីលយទៀតចរិតអីក៏ចរិតអាន់ម៉េះមែនតើ ចុះលោកឯងចង់មិនខ្ញុំប្រាប់ឯតាថាបងអូនខ្ញុំវាឈួតជ្រូក ចំសំដីឆ្លើយទៅឆ្លើយទៅមិនទេនេះបងមនុស្សអញ្ចឹងមិនគួរណាចលក់ជាមួយទេឥឡូវមានតែវិធីសាស្ត្រមួយឡាយវាខ្មាស់គេហ្មងបងប្អូនមើលមនុស្សផលម្នាក់នេះចរិតថោកទាបសាហាវហ្មងបងអូនខ្លួនឯងស្ដោះទឹកមាត់ដាក់គេហើយមកថាឲ្យគេងាច់ងាយទៀត ឆាប់សុំទោសគេតែគេឡាយគេបែកការឥឡូវហ្នឹងយើងញាប់ទៅហ្មង សុំតោអញ្ចឹងមកអត់មានបញ្ហាវែងឆ្ងាយមុនហ្នឹងបើសុំតោខ្ញុំខ្ញុំក៏មិនចេះរករឿងដែរចាបងប្អូនទាំងអស់គ្នាចាត់ចូលឆ្នាំហើយកុំភ្លេចទិញ DD Cream My Bella យកទៅប្រើទាំងអស់គ្នានិយាយរួមទៅពេលដែលបងប្អូនបាញ់ទឹកអីក៏អត់មានបញ្ហាអីទាំងអស់ហើយសំខាន់ណាការពារកម្ដៅថ្ងៃទៀតពេលដែលប្រហោឃើញមុខយើងឡើង smooth ឡើងគីឡូបងប្អូនអាចមើលបានលាបទៅវាចូលភ្លុកភ្លុកតែម្ដងហើយសំខាន់តម្លៃធូរថ្លៃបងប្អូនជះទឹកប៉ាត់ម្សៅអីក៏អត់មានបតាដែរចាកុំភ្លេចជាមួយនឹង DD Cream My Bella អូនមើលទៅពួកហ្នឹងដូចមិនសូវស្រួលណា មានអារម្មណ៍ថាម្នាក់ស្រីហ្នឹងព្យាយាមផ្ដល់សញ្ញាឲ្យយើងចង់ឲ្យយើងជួយមែនទេបង មិនម៉ាដេញតាមហ្មងអី តាមបន្តិចមើល តោះ អើយនឹងឯងវាទៅស្រស់ទឹកមាត់ដាក់គេអញ្ចឹងប្រយ័ត្នយើងសម្លេះនឹងឯងចោល នឹងឯងឲ្យក្រោយកុំចិត្តតែហ៊ានណា វាបែកការអស់ អឺអាពួកហ្នឹងណាអ្នកចាស់ចម្រិតតាហើយយើងធ្វើមិនគេបានជួបអ្នកស្រីហ្នឹងបងបងឲ្យជួបអ្នកស្រីហ្នឹងតិចមើលអ្នកស្រីនោះគេកំពុងធ្វើបាបហ៎ អូតាមប៉ាទៅរឿងគឺវាអញ្ចឹងសោះអូនមិនមែនអីទៅប្តឹងប៉ូលីសបងទៅជួយមួយគាត់ OK បង OK ណែខ្ញុំមកដឹងរឿងលោកឯងទាំងពីរ បែ ហើយក ការតាចាំការរត់ ណែពួកលោកឯងរត់ទៅណាក៏រត់ព្រួចដែរព្រោះអីជុំវិញនេះសើប៉ូលីសហើយអូនមែនអីត្រូវគេឆាប់ចម្រិតអញ្ចឹង ហ្នឹងហើយបងខ្ញុំដើរតាមផ្លូវហើយគេគក់ស្វាខ្ញុំខ្ញុំមកប្រហែលជាត្រូវស្នាមគេអី ហ្នឹងហើយអូនលើកក្រោយដើរមកណាត្រូវប្រយ័ត្នខ្លួនផងណាព្រោះអីមនុស្សឥឡូវមើលមិនឃើញទេថាល្អក្រក់តោះឥឡូវនាំគ្នាទៅប៉ោះប៉ូលីសហ្មងបងជូនទៅ